សួស្តីអបប្រទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់ប្រមូលឲ្យឆ្អឹបប្រមូល channel ឲ្យ Mr. Bol មួយបាទអញ្ចឹងអ្នកនចូល YouTube រួច search ឈ្មោះ search ឈ្មោះថា Mr. Bol Remix មកដឹងនេះបាទអបរអ្នកគ្នាអញ្ចឹងទៅមើលវីដេអូគាត់មួយបាទនេះវីដេអូគាត់បាទវីដេអូគាត់មកចូលស្ដាប់ទាំងអស់គ្នាបាទជួយចុចជីវគាត់និងឡាយគាត់មួយផងបាទរួចចុចរូបកណ្ដឹងបាទអរគុណប្រអល់ទាំងអស់គ្នា